្នាសូមអរគុណបាទគម្ពីរទំនុកតម្កើងជំពូក103ខ3ដែលទ្រង់អត់ទោសចំពោះអស់ទាំងការទុច្ចរិតរបស់ឯងទ្រង់ប្រោះជំងឺទាំងប៉ុន្មានរបស់ឯងឲ្យជាខ្ញុំបានស្រាវជ្រាវស្វែងរកពាក្យប្រោះនេះគឺនៅក្នុងវចនានុក្រមអត់ឃើញទេក៏ប៉ុន្តែយើងដឹងតែយើងបានឮច្រើនតែប្រើនៅក្នុងឋានៈខ្ពង់ខ្ពស់គឺស្ដេចដែលចូលចិត្តប្រើពាក្យទាំងអស់នេះហើយនៅក្នុងព្រះបន្ទូលព្រះក៏បានប្រើពាក្យប្រោះនេះដែរដូច្នេះចំពោះស្ដេចកណាយើងឮពាក្យថាដែលមនុស្សបានទៅនិយាយជាមួយនឹងស្ដេចគឺសូមស្ដេចទ្រង់ប្រោះមេត្តាពាក្យប្រោះនេះគឺបានសេចក្តីថាសូមសេចក្តីអ្វីដែលយើងមានកំហុសខុសឆ្គងជាមួយនឹងស្ដេចសូមឲ្យស្ដេចបានអត់ទោសកុំឲ្យប្រកាន់ទោសនឹងពាក្យប្រោះលោះនៅក្នុងស្ដេចប៉ុន្តែនៅក្នុងព្រះបន្ទូលព្រះគឺមិនមែនយើងសូមការនោះទេគឺយើងសូមឲ្យព្រះម្ចាស់ប្រោះនៅជំងឺរបស់យើងដូច្នេះការដែលយើងឈឺបានសេចក្តីថាទ្រង់មានប្រជេស្តាទ្រង់នឹងជួយឲ្យយើងបានជាពីជំងឺដែលប៉ះពាល់នៅរូបរាងកាយរបស់យើងដែលយើងរស់នៅក្នុងលោកសព្វថ្ងៃនេះដូច្នេះយើងមើលពីការនេះតើអ្វីជាគោលសំខាន់ជាសេចក្តីអាកំបាំងពីក្រោយការប្រោះនេះបទគម្ពីរបាននិយាយថាទ្រង់ប្រោះជំងឺទាំងប៉ុន្មានរបស់ឯងឲ្យជាបានសេចក្តីថាមិនមែនជាជំងឺមួយមុខទេមនុស្សដែលកើតមកក្នុងលោកីយ៍នេះគឺមានជំងឺរាប់មិនអស់នៅក្នុងជីវិតយើងគ្រប់សពទាំងអស់ប៉ុន្តែព្រះទ្រង់ប្រោះទាំងអស់បងប្អូនជឿចំពោះព្រះអង្គជំងឺអ្វីដែលមាននៅក្នុងយើងទ្រង់សពប្រហាតីបងប្អូនជឿបងប្អូនទុកចិត្តបងប្អូនធ្វើតាមព្រះអង្គម្ចាស់ទ្រង់នឹងប្រោះឲ្យបានជាតាមព្រះបន្ទូលដែលបានបើកសម្ដែងឡើងនឹងបានសម្រេចក្នុងសេចក្តីជំនឿដូច្នេះយើងមានតែការអរប្រគុណដល់ព្រះនៅពេលណាដែលបងប្អូនឈឺដែលបងប្អូនសូមដល់ព្រះអង្គយើងបានជាយើងបានធូរស្បើយគឺយើងអរប្រគុណដល់ព្រះនៅក្នុងការដែលព្រះទ្រង់បានប្រោះឲ្យយើងបានជាពីជំងឺរោគាប្រចាំកាយដែលមាននៅក្នុងជីវិតរបស់ផងយើងដូច្នេះអ្នកជឿចំពោះព្រះនៅពេលដែលបានជាគឺយើងតែងតែមានចិត្តរីករាយយើងមានចិត្តសប្បាយដូច្នេះជំងឺធ្វើឲ្យយើងបាត់នូវភាពរីករាយភាពអំណរនៅក្នុងជីវិតប៉ុន្តែការដែលប្រោះលោះឲ្យជានេះយើងបានឃើញហើយនៅក្នុងបទគម្ពីរបានបញ្ជាក់ថាពេលដែលព្រះម្ចាស់បានប្រោះមនុស្សខ្លួនអ្នកដែលមានជំងឺឲ្យបានជាបានមកមានពីរនាក់បានមកអរប្រគុណដល់ព្រះអរប្រគុណអ្វីដែលបានជាដូច្នេះមានសេចក្តីថាព្រះអង្គប្រោះឲ្យជាមែនប៉ុន្តែអ្នកដែលពីរនាក់ដែលវិលត្រឡប់មករកព្រះអង្គម្ចាស់វិញគឺអ្នកនឹងបានជាសះស្បើយរហូតគឺបានជាគឺថាស្អាតស្លាប់អ្នកផ្សេងទៀតបានជាមែនក៏ប៉ុន្តែមិនទាន់ដូចអ្នកពីរនាក់ដែលមកអរប្រគុណដល់ព្រះអង្គដូច្នេះអ្វីដែលយើងដឹងគុណចំពោះព្រះព្រះម្ចាស់នឹងការពារជំងឺបញ្ហាផ្សេងផ្សេងដែលមាននៅក្នុងខ្លួនយើងឲ្យបានរឹតតែប្រសើរឡើងថែមទៀតដោយសារការដែលយើងស្គាល់ពីព្រះចេស្តាដែលព្រះបានប្រោះឲ្យយើងបានជាអេសាយជំពូក53នៅក្នុងខ5ទំព័រ966តែទ្រង់ត្រូវរបួស
ដោយព្រោះអំពើរំលងរបស់យើងក៏ត្រូវវាយជាំដោយព្រោះអំពើទុច្ចរិតរបស់យើងទេឯការវាយចាលដែលនាំមកយើងបានមេត្រីនោះបានធ្លាក់ទៅលើអង្គទ្រង់ហើយយើងរាល់គ្នាបានប្រោះឲ្យជាដោយសាស្នាមរំពាត់នៅអង្គទ្រង់តើព្រះម្ចាស់ឈឺផ្សាដល់កម្រិតណាដែលព្រះម្ចាស់ទ្រង់ទ្រាំទ្រង់រងទ្រាំដើម្បីអ្វីដើម្បីឲ្យស្នាមដែលនៅលើអង្គព្រះអង្គនេះមានប្រជាស្ដាមកប្រោះយើងឲ្យបានជាជំងឺដែលប៉ះពាល់លើជីវិតយើងបងប្អូនធ្ងរបងប្អូនទ្រាំមិនបានបងប្អូននិយាយថាពិបាកណាស់ខ្ញុំមិនចង់ឈឺទេអ្វីក៏ពិបាកម្ល៉េះនៅពេលដែលបងប្អូនទូលសូមដល់ព្រះសូមព្រះម្ចាស់ប្រោះមេត្តាដល់ខ្ញុំសូមបងប្អូននឹកពីព្រះបន្ទូលដែលបានបើកសម្ដែងឡើងដោយសាសនាជួមលើអង្គព្រះអង្គនោះទើបប្រោះយើងបានជាដូច្នេះពេលដែលព្រះម្ចាស់ប្រោះយើងគឺព្រះម្ចាស់ទទួលការរងទុក្ខទោសឈឺចាប់ហួសនិស័យហួសកម្រិតស្ទើរតែព្រះម្ចាស់ទ្រាំមិនបានដោយស្នាមរំពាត់ដែលគេវាយលើអង្គព្រះអង្គមានប្រយោជន៍ដើម្បីប្រោះលោកមនុស្សឲ្យបានជាពីជំងឺដូច្នេះការដែលយើងឈឺការដែលយើងរងទុក្ខទោសដោយជំងឺបៀតបៀនប៉ះពាល់ដែលយើងធ្ងរដែលយើងគិតថាខ្ញុំទ្រាំមិនបានទេនឹកដល់ព្រះអង្គព្រះអង្គញួញញាក់ជាជាងជំងឺដែលប៉ះពាល់នៅលើរូបរាងកាយរបស់យើងព្រះអង្គទ្រាំដើម្បីប្រោះមនុស្សឲ្យបានជាបងប្អូនហើយប្រជាស្ដាមួយដែលលាក់កំបាំងដែលធ្វើឲ្យបងប្អូននឹកនៅពេលណាដែលទូលសូមដល់ព្រះអង្គបងប្អូនត្រូវស្គាល់ថាព្រះអង្គទ្រាំទ្រគ្រប់យ៉ាងដើម្បីប្រោះមនុស្សឲ្យបានរួចពីការឈឺចាប់នេះអរគុណដល់ព្រះអង្គដែលព្រះបន្ទូលនេះបានបង្ហាញឲ្យយើងឃើញថាព្រះអង្គម្ចាស់ព្រះយេស៊ូវពិតជាស្រឡាញ់ដល់មនុស្សអស់ពីប្រហាតីទ្រង់ធ្វើទាំងអស់ដើម្បីឲ្យមនុស្សបានរីករាយដើម្បីឲ្យមនុស្សបានសប្បាយដើម្បីឲ្យមនុស្សបានមានអំណរនៅក្នុងជីវិតព្រះអង្គអត់គិតអ្វីទេព្រះអង្គចង់ឲ្យយើងបានទទួលសេចក្តីជាសះស្បើយពីបន្ទុកបញ្ហាដែលមាននៅក្នុងជីវិតនេះឲ្យយើងបានសប្បាយមានអំណរជាមួយនឹងជីវិតដែលយើងមានជាមួយនឹងព្រះអង្គម្ចាស់អ្វីដែលព្រះបន្ទូលបានសម្ដែងរួចស្រេចគឺមានប្រជាស្ដានៅលើជីវិតអ្នកដែលជឿចំពោះព្រះអង្គដូច្នេះហើយបានជាស្នាមរំពាត់លើអង្គព្រះអង្គមានន័យសម្រាប់យើងប៉ុន្តែអ្នកដែលមិនស្គាល់ពីអំណាចប្រជាស្ដារបស់ព្រះគេថាព្រះយេស៊ូវគ្រីស្ទវេទនាប៉ុន្តែសេចក្តីវេទនារបស់ផងព្រះអង្គជាប្រយោជន៍ដល់មនុស្សចឹងហើយពេលណាដែលយើងឈឺបងប្អូនប្រឹងទៅទៀតព្រះអង្គឈឺជាជាងយើងតែព្រះអង្គចាស់ជួយយើងបានបើយើងជឿឲ្យទុកចិត្តដល់ព្រះអង្គការដែលបងប្អូនឈឺចាប់គឺព្រះអាចជួយបានព្រះអង្គម្ចាស់មិនមែនត្រឹមតែជួយប៉ុណ្ណោះទេនឹងមានបន្ថែមទៀតសម្រាប់ជីវិតយើងដែលយើងស្គាល់នៅសេចក្តីអាកំបាំងនេះដូច្នេះព្រះអង្គម្ចាស់ទ្រង់បានរៀបចំផ្លូវដ៏ល្អសម្រាប់ជីវិតមនុស្សដើម្បីមានផែនការជួយដល់ជីវិតយើងថែមទៀតចំពោះអ្វីៗដែលទ្រង់បានសម្រេចនៅលើផែនការរបស់ផងព្រះអង្គ
នៅក្នុងគម្ពីរទំនុកបង្កើនជំពូក147ខ3បានប្រាប់ថាទ្រង់ប្រោសអស់អ្នកដែលមានចិត្តសង្រេងឲ្យបានជាក៏រំរបួសឲ្យគេផងដំបូងព្រះអង្គម្ចាស់ទ្រង់ប្រោសជំងឺដល់បន្តមកទៀតព្រះអង្គម្ចាស់ប្រោសអ្នកដែលមានចិត្តសង្រេងចិត្តសង្រេងតើមនុស្សមានប្រភេទជាលក្ខណៈយ៉ាងណាដូចម្ដេចដែលហៅថាជាចិត្តសង្រេងចិត្តសង្រេងបើយើងនិយាយទៅគឺជាការមនុស្សដែលខកចិត្តមនុស្សដែលខូចចិត្តមនុស្សដែលអស់សង្ឃឹមមនុស្សដែលមានសេចក្តីគៀបសង្កត់នៅខាងផ្លូវចិត្តដែលជាចិត្តខ្ទេចខ្ទាំចិត្តក្រំគ្រាបើយើងនិយាយនៅក្នុងភាសាអង់គ្លេសគឺថាភាសាអង់គ្លេសថា abuse គឺជាការដែលបងប្អូនត្រូវទទួលសេចក្តីទុក្ខរំបាករងគ្រោះដោយសារមានគេធ្វើបាបផ្លូវចិត្តអ្នកខ្លះមានគេធ្វើបាបតាំងតែពីទូចមកកើតមកគឺត្រូវទទួលការគេធ្វើបាបរហូតដូច្នេះចិត្តអ្នកនោះគឺមានការគៀបសង្កត់នៅក្នុងជីវិតគឺអស់សង្ឃឹមជីវិតគិតទៅថាអត់ន័យតែម្ដងដូច្នេះយើងមើលនៅក្នុងលក្ខណៈនេះនៅក្នុងភាសាអង់គ្លេសបាននិយាយថា he heal the broken heart អ្នកដែលមានចិត្តខូច broken គឺខូចចិត្តយើងវាខូចបានសេចក្តីថាចិត្តយើងនេះគឺគ្មានអ្វីដែលគិតថាឲ្យបានធូរស្បើយទេគឺជួបតែការរងទុក្ខលំបាកគ្មានសេចក្តីរីករាយនៅក្នុងជីវិតឡើយគឺតឹងតែងណាស់សម្រាប់ជីវិតដែលកើតមកជាមនុស្សនឹងគេម្នាក់បាត់បង់នូវសេចក្តីរីករាយភាពអំណរភាពសប្បាយនៅក្នុងជីវិតខ្មែរយើងហៅពាក្យមួយទៀតជាវិបដិសារីពាក្យនោះគេច្រើនប្រើចំពោះវ័យកំឡោះក្រមុំគេច្រើនប្រើពាក្យវិបដិសារីគេមិនបានប្រើពាក្យថា broken heart ទេគេនិយាយថាគេមានវិបត្តិនៅក្នុងជីវិតគឺជាការដែលតូចចិត្តមិនបានដូចបំណងដែលប៉មអត់បានតូចចិត្តអស់សង្ឃឹមដូច្នេះយើងសួរថាយើងសួរជីវិតខ្លួនយើងអ្នកដែលធ្លាក់នៅក្នុងលក្ខណៈនេះក៏បានស្រែកហើយសួរថាហេតុអ្វីកម្មអ្វីម្តេចក៏ខុសគេម្ល៉េះសំណួរនេះគឺមានចំពោះអ្នកដែលបានទទួលការរងគ្រោះនេះបទគម្ពីរបានប្រាប់ថាព្រះទ្រង់ប្រោសអ្នកដែលមានចិត្តសង្រេងឲ្យបានជាបងប្អូនហើយល្អមែនទែននៅពេលដែលបុគ្គលម្នាក់ត្រូវសេចក្តីរងគ្រោះនេះគឺអ្នកដែលអប់រំពិបាកនឹងអប់រំពិបាកនឹងពន្យល់ពិបាកនឹងប្រាប់ប៉ុន្តែថ្ងៃនេះគឺព្រះបន្ទូលព្រះបានជួយព្រះនឹងជួយប្រោះឲ្យបានជាបើអ្នកនោះបានទទួលស្គាល់ព្រះបន្ទូលរបស់ផងព្រះអង្គបានជឿដល់ព្រះអង្គព្រះអង្គម្ចាស់មិនមែនត្រឹមតែប្រោះឲ្យជាទេព្រះអង្គម្ចាស់រំរបួសពាក្យដែលថារំរបួសនេះបានសេចក្តីថាព្រះអង្គម្ចាស់ថែរក្សាថែមទៀតប្រោះឲ្យបានជាហើយព្រះអង្គម្ចាស់ថែរក្សាទៀតបានសេចក្តីថាអ្នកនោះគឺមានសេចក្តីសង្ឃឹមសម្រាប់ជីវិតដែលរស់នៅលើលោកីយ៍នេះ
គម្ពីរលូកាជំពូក4ខ18បាននិយាយថាព្រះវិញ្ញាណព្រះអង្គម្ចាស់សន្តិដ្ឋលើខ្ញុំពីព្រោះទ្រង់ចាក់ប្រេងតាំងខ្ញុំឲ្យផ្សាយដំណឹងល្អដល់មនុស្សទាល់ក្រទ្រង់បានចាត់ខ្ញុំឲ្យមកដើម្បីនឹងប្រោះមនុស្សដែលមានចិត្តសង្រេងហើយប្រកាសប្រាប់ពីសេចក្តីប្រោះលោះដល់ពួកឆ្លើយនិងសេចក្តីភ្លឺឡើងវិញដល់មនុស្សខ្វាក់ហើយឲ្យដោះមនុស្សដែលត្រូវគេជិះជាន់ឲ្យរួចនេះជាពាក្យព្រះយេស៊ូវព្រះយេស៊ូវបានមានព្រះអស់ផ្ទាល់និយាយប្រាប់ដល់ហ្វឺមនុស្សគោលសំខាន់នៅក្នុងព្រះបន្ទូលនេះគឺព្រះវិញ្ញាណព្រះដែលសន្តិដ្ឋលើអង្គព្រះអង្គនៅក្នុងអង្គព្រះអង្គម្ចាស់ព្រះយេស៊ូវគឺព្រះអង្គម្ចាស់ធ្វើឲ្យផ្សាយដំណឹងល្អដូច្នេះដំណឹងល្អគឺជាព្រះបន្ទូលព្រះនៅពេលដែលព្រះបន្ទូលព្រះបានបញ្ចេញអស់អ្នកដែលមានបន្ទុកបញ្ហាខាងផ្លូវចិត្តអ្នកទល់ក្របងប្អូនហើយអ្នកដែលមានចិត្តសង្រេងពួកឆ្លើយនិងអ្នកខ្វាក់និងអ្នកដែលត្រូវគេជិះជាន់និងត្រូវដោះឲ្យរួចបានសង្កេតថាគ្រប់បញ្ហាដែលមាននៅក្នុងជីវិតមនុស្សខាងផ្លូវចិត្តទាំងផ្លូវកាយព្រះទ្រង់ជួយបានទាំងអស់ជឿព្រះយេស៊ូវរួចទាំងខាងផ្លូវចិត្តទាំងខាងផ្លូវកាយដូច្នេះជាសេចក្តីល្អមែនទែនដែលព្រះបន្ទូលព្រះអាចជួយបានទាំងអស់ចឹងហើយសេចក្តីជំនឿដែលបងប្អូនផ្ដោតទៅលើអង្គព្រះម្ចាស់ព្រះយេស៊ូវនៅក្នុងដំណឹងល្អជាព្រះបន្ទូលព្រះគឺព្រះម្ចាស់នឹងជួយឲ្យយើងមានសេចក្តីអំណរសម្រាប់ជីវិតវិញសេចក្តីដែលបងប្អូនអស់សង្ឃឹមមានសង្ឃឹមសម្រាប់ជីវិតមានសេចក្តីរីករាយនៅក្នុងជីវិតដោយព្រោះព្រះបន្ទូលរបស់ផងព្រះម្ចាស់ព្រះយេស៊ូវព្រះម្ចាស់ពិតជាជួយហើយបទគម្ពីរបានសម្ដែងនៅក្នុងទំនុកដំកើងជំពូក51ខ17បាននិយាយថាអេដងវាយដែលគួរថ្វាយដល់ព្រះនោះគឺជាវិញ្ញាណខ្ទេចខ្ទាំអោព្រះអង្គអើយត្រង់មិនមើលងាយចំពោះចិត្តខ្ទេចខ្ទាំហើយទន់ទាបឡើយព្រះម្ចាស់ទទួលអស់អ្នកណាដែលដឹងថាជីវិតខ្លួនមានសេចក្តីកំសត់ជីវិតខ្លួនមានសេចក្តីវេទនាការគៀបសង្កត់ជីវិតខ្លួនមានសេចក្តីអស់សង្ឃឹមគឺជាវិញ្ញាណដែលមានទំនាក់ទំនងជាមួយនឹងព្រះវិញ្ញាណបរិសុទ្ធដូច្នេះព្រះវិញ្ញាណបរិសុទ្ធជាអង្គមួយដែលជួយរំលឹកដាស់តឿនយើងដើម្បីឲ្យយើងទាំងអស់គ្នាដឹងថាព្រះអង្គម្ចាស់ទ្រង់ទទួលរបស់អាក្រក់ពីជីវិតរបស់យើងហើយធ្វើឲ្យបានល្អឡើងវិញគ្មានអ្នកណាអាចកែច្នៃបានទេជីវិតមនុស្សប៉ុន្តែព្រះទ្រង់អាចកែយើងបានអ្វីដែលខូចអ្វីដែលយើងអស់សង្ឃឹមបើបងប្អូនបានថ្វាយទៅដល់ព្រះព្រះនឹងជួយព្រះទ្រង់នឹងកែច្នៃឲ្យបានល្អប្រសើរឡើងវិញ
ព្រះអង្គទ្រង់ប្រោះឲ្យជាឲ្យជីវិតយើងបានអសប្បាយនៅក្នុងជីវិតហើយព្រះអង្គម្ចាស់ប្រាប់ពីជីវិតនេះថាមនុស្សត្រូវការព្រះសូមព្រះអង្គម្ចាស់ប្រទានពរ